ចាំមើលបងទៀតបងទៅយើងហ៎ចាឯងនឹងសួរហើយបងបងបងទៅយើងហ៎បងទៅយើងទៅលោកបងស្គាល់ហើយបងបងទៅចាំបងចាំឯងមកយើងចាំទៅណាមកមកចាំមកមកអញអត់ចូលហៅដល់តែដឹកកោតតែពីមុខឯងឯងវាទឹកឯងឯងវាណាជាន់ទី4ដល់ចិត្តមកដល់កូនញ៉ាញ់នឹងគួរបាក់គាត់ខ្ញុំជាន់ទី4ណាអានឡើងឡើងទៅទឿដែរគាត់គាត់ឡើងទៅអត់ទេឡើងទៅខំឡើងទឿដែរតែឡើងទៅធ្វើការមួយតែថាទូមិនបាត់ក៏គប់ចោលដែរទូសាប់ហ្នឹងខ្ញុំនិយាយពុនខ្ញុំទៅធ្វើហើយហ្នឹងឥឡូវលេខម៉ានលេខម៉ានលេខដេញម៉ានដុំស្មោហើយចាំជំនុំឈប់ចាំងស្មោអត់ស្គាល់ពីម៉ានហ្នឹងមិនអត់មក6ណារបស់ធម្មតាមកមក6ចឹងម៉ានហ្នឹង3ហ៎ចង់ទៅគេរមនីងទៅឈប់មកនេះទៅប្រឹកបាច់គ្រូអាចអត់ជំនុំអញគួរប្រឹកដែរចាំអាប្រឹកឲ្យផងទៅឲ្យផងឡើងមកខោលេខបានមួយដៃផងអត់ខោមកមកខោដល់ដើមមើលនេះឲ្យទៅហ្នឹងឯងឯងមកមកមិនដឹកជិះទេតែវាបងមានអាគេមកយើងអត់ដឹងវាចុះឯងណោះអាយើងឯងណោះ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 ឯងបាទបងបងអាយទៅវិញបាទទៅមើលអូនលឹកណាស់បាទបាទខ្ញុំមិនបានខ្ញុំបានលើយយោមកនេះអីកាអីមិនមកអីទៅយ៉ាងណាអីទៅស្កាត់ទៅតាំងនៅរៀនណាកុំចុចទៅគេអាចហៅវាស្ទើអញ្ចឹងអាឯងណែនាំអានហ្នឹងមិនអាចយើងដែរហើយនៅបានទៅទៅនេះវាទៀតសើចវាឥឡូវឯងដែរហ្នឹងឯងទៅដែរហ្នឹងតែទៅជួបវាហើយទេណាអាឡើងគេលេងស្កើគេបានដល់5ដីទេតែដល់5នោះដល់ណាតែមកគាត់ទៅអាចគេនេះឲ្យនេះណាតែលៀបបាត់ទៅលៀបផាក់បាត់ទៅបាត់ទៅត្រង់ហ្នឹងបើខំអស់អត់គ្រប់កញ្ចប់គេឥឡូវមើលឲ្យជួបផាក់ទៅតែក៏ប្រឡងហ៎អត់ដល់ឡើយគេទៅណាអត់ដល់កាន់តែគេចូលមកច្រើនហើយជួបអញ្ចឹងម៉ែមកមកយកមកអូខេអីបបតាមកបងបត់ខ្លាទៅខាងហ្នឹងបែងវាឡើងមកលៀបសក់បើចូលការវិញទៅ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 
ថ្ងៃការជួបវាជួបវាឲ្យផង Facebook ទៅពីណាមានការបើជាណាឥឡូវតាឡាយបងសាលទេតាដូចតាឡាញ់ហេសំខាន់បងតាឡាបងសាលមានមួយទៀតមានមួយអានេះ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 អាយទេតោះលុយតោះមកមកចាំចិត្តមកមកជាងនេះទៅហើយ31យកកូនទូនមកឡើងមកជាងនេះអរគុណច្រើនកន្លះហើយចូលមកដល់ទៅហើយហើយទៅប្រមូលទៅញ៉ាំតាញ៉ាំឬបានណាប្រមូលទៅតែមើលហើយបើប្រមូលទៅញ៉ាំតាញ៉ាំឥឡូវយកមិនអាចជួយជួយវាឲ្យផងទៅមកពីណាមានការបើជាអាឡូវតាឡាយបងសាលែតាដល់ទៅឡាញ់ហេសំខាន់បងបាឡាមកទៅមកញៀនមួយទៀតទៅអានេះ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 ចឹងអញទៅឃើញហ្វែនេះមិនចាស់ទៅអើបាឡាអង្គុយបងមិនញ៉ាយទេមិនបាទអាយអានទីមកបងអានេះអានេះអានេះបាឡាទៅមានរឿងមានទៅខ្លួនឯងអស់អាយតាបងញ៉ែតាបងនេះនេះបាទរឿងបាទនេះអារឿងចេះញ៉ាំចឹងនេះអាយតាបងឡាណៃក្នុងខ្លួនហ្នឹងដល់ងងដល់ងងបាយដល់ចង់ដល់ពូជនេះអូយទៅទៅបាទបានណៃទៅក៏ទីមើលបានដល់ទៅមកទៀតអាយខោទៀតមើលអាយទៅទៅអានេះទៅវាមិនសមឲ្យពុនលើអាយថាទៅវាភ័យស្នាមណាបាទហើយអស់ឡាទៅចូលមកឡាទៅឡាទៅអានេះឡាទៅអត់ទៅដាក់ទីនេះបាទលោកអន្តរជាតិបានហើយអស់ឡាទៅទៅវិញបាត់ដៃយកមកអត់ទៅមុំទៅមកទៅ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 បងមកតាមយោទៅដកទីមចេញឡើងឡើងហើយទៅដកពីចោលថាវាបាត់អានេះអានេះដាក់តុកនេះវាឈ្មោះវាធំធំយ៉ាងណាដែរវាដាក់តុកនេះឃើញវាទៅផ្ទះដែរគេចូលចាំមកវាទៅណែសួរទីកាឡៃទៅស្គាល់យើងអញទៅចាយមិនបើអាមួយនោះអានេះអានេះស្អាតហើយអូខ្លះអាទីនេះមកនេះស្អាតទេអានេះបាត់ទៀតអានេះស្អាតទេជួយវាទេជួយដល់លើទៅពេញអស់ទៀតហើយអាយអាយទេតោះចុះលុយតោះមកចាំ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 មក
ើទៅបាក់អាបានឲ្យទៅដល់ញ៉ាំនេះមើលបានដល់ទៅមកទៀតឲ្យខាងទៀតឲ្យមើលទៀតជឿអានេះទៅគៀបសំឲ្យពុនលើខាងទូវិញໄຂស្នាអើអាយអូស្លាប់ទៅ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 